សួស្តីថ្ងៃនេះឆាណែលខ្មែរហត់ញូវយើងខ្ញុំសូមលើកយករឿងរ៉ាវរបស់តារាសម្តែងរូបស្រស់សិចស៊ីជាម៉ារីអត់ខ្វល់ទោះពុះទៀតធំតែជាម៉ារីនៅតែចាយរឿងក្នុងជុតប៊ីគីនីសិចស៊ីយ៉ាងជឿជាក់ក្រោយសម្រេចចិត្តរៀបការម្ដងមួយឆ្នាំផងជាម៉ារីដែលជាអតីតហ្វ្រេស៊ីនិងតារាសម្តែងពោពេញទៅដោយសមត្ថភាពនិងរូបសម្រស់សិចស៊ីនោះបានពពុះកូននំបងផងដែរជាការពិតបើទោះបីតារាស្រីរូបនេះបានឃ្លាតឆ្ងាយពីសិល្បៈអ
ិត្តតែងខ្លួនបែបសិចស៊ីក្តីតែជាម៉ារីមិនខ្វល់ពីការខូចរាងឬធ្លាក់សម្រស់អ្វីទេយ៉ាងណាមិញថ្មីៗនេះនាងក៏បានសម្រេចចិត្តយកកូនប្រឡែងលេងដោយមិនមានការពន្យាពេលអ្វីឡើយដែលពេលនេះពោះរបស់នាងក៏ខ្ទាតធំហើយដែរអ្វីត្បិតតែមានការប្រែប្រួលរូបរាងបែបសិចត្រលុកត្រលន់ទៅតាមរបៀបអ្នកមានផ្ទៃពោះក្តីតែសម្រស់របស់ស្រីស្អាតរូបនេះនៅតែតាក់ទាញមិនប្រែប្រួលពីមុនប៉ុន្មានឡើយពេលនេះជាម៉ារីពពោះប្រមាណជាង5ខែហើយសុខភាពរបស់នាងនឹងទារកក្នុងផ្ទៃក៏ល្អជាធម្មតាដែរជាម៉ារីមិនទាន់បង្ហាញពីភេទកូនក្នុងផ្ទៃឡើយនៅតែមានការសរសើរថាសម្រស់របស់ជាម៉ារីនៅតែស្រស់ស្អាតយ៉ាងណាមិញនៅក្នុងដំណើរកំសាន្តលើកនេះជាម៉ារីបានធ្វើឲ្យមហាជនក៏ដូចជាមិត្តនារីបើកភ្នែកធំៗស្ទើរគ្រប់គ្នាក្រោយពីបានឃើញនាងបង្អួតរាងក្នុងឈុតប៊ីគីនីនិងសាច់ក្បាលពោះយ៉ាងនិងបញ្ចេញសាច់ក្បាលពោះសខ្ចីយ៉ាងជឿជាក់ដែលមើលទៅពិតជាទាក់ទាញតែម្ដងអ្វីដែលកាន់តែពិសេសនោះគឺនាងបានបង្ហាញរូបភាពមួយសន្លឹកនៅក្នុងបន្ទប់ទឹកយ៉ាងស៊ីអារម្មណ៍ដែលគ្រាន់តែយកដៃបិទបាំងដើមទ្រូងបន្តិចបន្តួចតែប៉ុណ្ណោះធ្វើឲ្យแฟนមើលសឹងមិនដាក់ភ្នែកខណៈម្ដាយសម័យថ្មីរូបនេះលែងខ្លួនយ៉ាងស៊ីស៊ីបែបនេះមានការសរសើរពីសំណាក់មហាជនថាហេតុតែជាស្រីស្អាតទោះពពុះហើយក៏នៅតែស្អាតពិតជាមិនធម្មតាឡើយក្រោយពីសម្រេចចិត្តរៀបការជាមួយស្វាមីជាអ្នកជំនួញមកជាម៉ារីមិនអាចបន្តការសម្ដែងពេញទំហឹងដូចមុនទេគឺអាចទទួលយកការងារសិល្បៈណាដែលមានរយៈពេលខ្លីៗដូចជាការថត Sport និងថត MV ឬបတ်ចម្រៀងតែបន្តិចបន្តួចប៉ុណ្ណោះខណៈការសម្ដែងរឿងខ្នាតវែងដែលចំណាយពេលយូរថ្ងៃនោះប្រហែលជានាងមិនអាចទទួលបានឡើយដោយសារជាប់រវល់មើលការងារមុខជំនួញរបស់នាងជាមួយស្វាមីងាកមកមើលជីវិតឯកជនរបស់អតីតតារារូបនេះវិញឃើញថាពិតជាមានក្តីសុខពោពេញទៅដោយសុភមង្គលកាន់តែខ្លាំងជាពិសេសក្រោយពពោះជាម៉ារីកាន់តែទទួលបានការស្រឡាញ់ថ្នាក់ថ្នមនិង take care ពីសំណាក់ស្វាមីជាខ្លាំងតែពេលខ្លះស្វាមីរបស់នាងថែមទាំងចងខ្សែស្បែកជើងឲ្យនាងថែមទៀតឆ្នាំនេះដែរជាម៉ារីមានវ័យ26ឆ្នាំនាងជាអតីត Fresh Girl លេខ1កាលពីឆ្នាំ2012នាងធ្លាប់ថតសម្ដែងខារ៉ាអូខេឲ្យផលិតផលឲ្យផលិតកម្មមួយចំនួននិងកម្មវិធីកំសាន្តនានាដែលមានដូចជាប្រហុក TV ជាដើមគណៈខ្សែភាពយន្តវិញសម្ដែងបាន2រឿងគឺរឿងភពផែនដែនស្នេហ៍និងរឿងខ្មោចតកដើម្បីទទួលបានព័ត៌មានកំសាន្តថ្មីៗមុនគេតាក់ទងជាមួយនឹងជីវិតឯកជនរបស់តារាក្នុងសិល្បៈលោកអ្នកអាចចុច Like Subscribe និងរូបកណ្ដឹងនៅក្នុង Channel YouTube ខ្មែរ Hot News របស់យើងខ្ញុំសូមអរគុណ។